តីតវរៈបរិសនៅ Manchester United បាននិយាយថាយុវជនអ៊ុយ21អង់គ្លេសរូបនេះធ្វើបានល្អជាង Rashford អតីតជើងចាស់ Divine Job របស់ Manchester United ថ្មីៗនេះបាននិយាយថា Mason Greenwood គឺមានភាពល្អប្រសើរជាង Marco Rashfordនោះក៏ដោយសារតែទម្រង់លេងរបស់កីឡាករវ័យ18ឆ្នាំរូបនេះអាចធ្វើឲ្យខ្សែការពារខ្លាចរអាបាន Greenwood បានបង្ហាញខ្លួននៅឈុតធំមួយជាមួយ Manchester United កាលពីរដូវកាលមុនហើយក្រោមការដឹកនាំរបស់លោក Ole រដូវកាលថ្មីនេះក៏បានរំលេចវត្តមានញឹកញាប់ផងដែរសរុបការបង្ហាញខ្លួនឲ្យ Manchester United គឺ47ប្រគួនរូបគេរកបាន18ក្រុមចំពោះការប្រាប់ Apollo Thyre អតីតជើងចាស់វ័យ48ឆ្នាំបាននិយាយថា Greenwood គេកំពុងទទួលបានការកោតសរសើរច្រើននាពេលនេះក៏ព្រោះតែអ្វីដែលគេអាចសម្រេចបានហើយទំនោរនៅ Manchester United គឺយុវជនរមែងទទួលបានឱកាសច្រើនលោកបានបន្ថែមទៀតថាក្រុមការដឹកនាំរបស់លោក Van Gaal និងលោក Mourinho គឺពួកគេមិនទាញយកឱកាសមួយនេះទេតែពេល Ole មកដល់ក៏មើលឃើញពីផ្នែកដ៏សំខាន់មួយនេះរបស់ Manchester United ដោយ Mason ជាភាពខ្លាំងរអារបស់ខ្សែការពារនៃក្រុមគូប្រជែងហើយគេកំពុងរុញឲ្យក្រុមត្រឡប់មកសភាពដើមវិញនិយាយទៅគេល្អជាង Rashford មើលតែកំណត់ត្រារបស់គេឥឡូវទៅដឹងហើយអត់តន់ផ្លេចទេក្លឹបធំមួយនៅព្រីមលីកត្រៀមតាមចុះហត្ថលេខាលើ Sanchez ជាថ្មីក្រោយរបូតទៅឲ្យក្រុម Manchester United យោងតាមរបាយការណ៍មួយនៅក្នុងប្រទេសឈីលីបានឲ្យដឹងថាក្រុម Manchester City បានបង្កើតនៅវិធីសាស្ត្រដ៏ភ្ញាក់ផ្អើលមួយដើម្បីចុះហត្ថលេខាលើកីឡាករ Alexis Sanchez ពីក្រុម Manchester United គួរបញ្ជាក់ថាកីឡាករវ័យ31ឆ្នាំរូបនេះត្រូវបានគេរំពឹងថានឹងចូលរួមជាមួយក្រុមរបស់លោក Pep Guardiola នៅក្នុងខែមករាឆ្នាំ2018មុនពេលក្រុម Manchester United យកឈ្នះការប្រកួតប្រជែងនេះដើម្បីបញ្ចប់កិច្ចព្រមព្រៀងជាមួយក្រុម Arsenal បានមុនតែទោះជាយ៉ាងណា Sanchez បានព្យាយាមធ្វើឲ្យមានភាពលេចធ្លោនៅក្នុងទឹកដី Old Trafford ដោយអាចសុទ្ធបញ្ចូលទីបានត្រឹម5គ្រាប់ប៉ុណ្ណោះក្នុងការបង្ហាញខ្លួនចំនួន45លើកខណៈក្រុម Manchester United បានអនុញ្ញាតឲ្យខ្សែប្រយុទ្ធរូបនេះចូលរួមជាមួយក្រុម Inter Milan ក្នុងលក្ខខណ្ឌខ្ចីជើងកាលពីខែសីហាហើយយ៉ាងណាមិញវាត្រូវបានគេរាយការណ៍ថាក្រុមបេសាច់ក្រហមកំពុងព្យាយាមដក Sanchez ចេញពីក្រុមរបស់ពួកគេដោយកំពុងស្វែងរកក្លឹបថ្មីណាមួយដែលមានឆន្ទៈក្នុងការផ្តល់ប្រាក់ឈ្នួលចំនួន400,000ពាន់ក្នុងមួយសប្តាហ៍បន្ថែមលើថ្លៃផ្ទេរសម្រាប់កីឡាកររូបនេះមិនតែប៉ុណ្ណោះយោងតាមរបាយការណ៍ពីកាសែត Chelsea La Latta បានរាយការណ៍ថាក្រុម Manchester City បានធ្វើការតាក់ទងទៅកាន់អ្នកតំណាងរបស់ Sanchez ដើម្បីដឹងអំពីការទៀមទាអ្វីខ្លះរបស់ខ្សែប្រយុទ្ធរូបនេះមុនពេលឈានដល់ការផ្លាស់ប្ដូរដែលអាចទៅរួចមួយខណៈរបាយការណ៍ដដែលនេះក៏អះអាងផងដែរថាក្រុម Manchester United កំពុងទៀមទាថ្លៃឈ្នួលប្រមាណ17លានផោនសម្រាប់ SanchezNapoli កំពុងស្ថិតក្នុងកិច្ចចរចាមួយក្នុងការនាំយកតារាឆ្នាំម្នាក់ចេញពី Real Madrid នៅរដូវក្តៅនេះសុបិនដ៏អាក្រក់មួយរបស់លូកាជូវិកនៅក្លឹប Real Madrid កាន់តែខិតជិតបញ្ចប់ហើយជាមួយក្លឹប Napoli កំពុងស្ថិតនៅក្នុងកិច្ចពិភាក្សាមួយជុំវិញការផ្លាស់ប្ដូរដែលអាចទៅរួចមួយនៅរដូវក្តៅនេះគួរបញ្ជាក់ថាកីឡាករវ័យ22ឆ្នាំរូបនេះបានផ្លាស់ទៅកាន់ទឹកដីប៊ឺណាប៊ូពីក្រុមអង់ត្រាងហ្វង់ហ្វឺតក្នុងតម្លៃខ្លួនប្រមាណ62លានផោនកាលពីរដូវក្តៅមុនប៉ុន្តែរូបគេហាក់ប្រទះការលំបាកជាច្រើននៅទឹកដីអេស្ប៉ាញ
ហើយយ៉ាងណាមិញបើយោងតាមសារព័ត៌មានចុងក្រោយពី Courier de la Sport បានដឹងថាជូវិកកំពុងភ្ជាប់ទំនាក់ទំនងដ៏ធំមួយជាមួយនឹងការផ្លាស់ប្ដូរចេញពីក្រុម Real Madrid ជាមួយនឹងក្រុម Leicester City និង Hanna Berlin ហើយពេលថ្មីៗនេះក្រុម Napoli ក៏ត្រូវគេរាយការណ៍ថាកំពុងឈានដល់កិច្ចពិភាក្សាមួយជាមួយនឹងទីភ្នាក់ងាររបស់ខ្សែប្រយុទ្ធសញ្ជាតិ Sarri រូបនេះផងដែរមិនតែប៉ុណ្ណោះក្រុមនៅក្របខ័ណ្ឌ Serie A មួយនេះត្រូវបានគេរាយការណ៍ទៀតថាបានត្រៀមខ្លួនរួចជាស្រេចដើម្បីបំពេញតាមការទាមទាររបស់ក្រុម Real Madrid ដែលបានស្នើសុំតម្លៃខ្លួនប្រមាណ46លានផោនសម្រាប់ខ្សែប្រយុទ្ធរូបនេះជាក់ស្ដែងជូវិកមិនស្ថិតក្នុងការពេញចិត្តរបស់គ្រូបង្វឹកលោក Zinedine Zidane នោះទេក្រោយពីអាចសុតបញ្ចូលទីបានតែ2ក្រប់ប៉ុណ្ណោះក្នុងចំណោមការបង្ហាញខ្លួន26ប្រគួនចាប់តាំងពីបានចូលរួមជាមួយក្លឹបកាលពីខែមិថុនាឆ្នាំ2019មកពីក្របយប់មិញរ៉ូណាល់ដូធ្វើឲ្យការប្រជែង Top Scorer នៅ Serie A កាន់តែរង្គោះរង្គើខ្លាំងនៅក្នុងការប្រកួតរវាងជូវិនទូសនិងឡាស៊ីយ៉ូ2-1កាលពីយប់មិញគឺសុទ្ធសឹងតែជាចំណែកក្របបាល់របស់ជើងសុតគ្រីស្ទីណូរ៉ូណាល់ដូនិងស៊ីរ៉ូអ៊ីម៉ូបាលក្រៅពីយកបាន3ពិន្ទុឲ្យក្រុម CR7 ក៏បានរំកិលឈ្មោះខ្លួនឯងទៅប្រកាសតាមស្មើនឹងអ៊ីម៉ូបាលនៅតំណែង Top Scorer ប្រចាំក្របខ័ណ្ឌ Serie A ផងដែរបើគិតត្រឹមចំទី34កីឡាករនាំមុខការរកក្របបាល់5រូបនៅលីកមានដូចជា Zero Immobile 30គ្រាប់ Cristiano Ronaldo 30គ្រាប់ Romelu Lukaku 21គ្រាប់ Francesco Caputo 18គ្រាប់និង João Pedro 18គ្រាប់Sarri បង្ហាញឈ្មោះតារាឆ្នើមនៅ Premier League 2រូបដែលគាត់ចង់ឲ្យមកចាប់ដៃគូលេងជាមួយ Ronaldo នៅរដូវកាលក្រោយក្រុមសេបង្កង Juventus បានត្រៀមខ្លួនរួចជាស្រេចដើម្បីប្រកួតប្រជែងជាមួយក្រុមបីសាច់ក្រហម Manchester United ក្នុងការចុះហត្ថលេខាលើខ្សែប្រយុទ្ធរបស់ក្រុម Wolves កីឡាករ Raul Jimenez គូបញ្ជាក់ថាគ្រូបង្វឹកលោក Mauricio Sarri បានកំណត់ថាកីឡាករសញ្ជាតិមិចស៊ីកូរូបនេះជាគោលដៅកំពូលរបស់ក្លឹបខណៈគាត់ក៏កំពុងចង់លក់ចេញខ្សែប្រយុទ្ធ Douglas Costa ដើម្បីបង្វែរទឹកប្រាក់មកធ្វើជាកិច្ចព្រមព្រៀងមួយសម្រាប់ Jimenez វិញសូមបញ្ជាក់បន្ថែមផងដែរថា Jimenez កំពុងស្ថិតក្នុងទម្រង់លេងដ៏លេចធ្លោមួយសម្រាប់រដូវកាលដំបូងរបស់គេក្នុងក្រុម Wolves បន្ទាប់ពីបានក្លាយជាកីឡាករដែលមានតម្លៃផ្ទេបំបែកកំណត់ត្រារបស់ក្លឹបក្រោយផ្លាស់ប្ដូរមកពីក្រុម Benfica ក្នុងចំនួន32លានផោនមិនតែប៉ុណ្ណោះក្រុម Juventus អាចនឹងប្រើប្រាស់កៅអីលេងនៅក្នុងក្របខ័ណ្ឌ Champions League ដើម្បីតេទៀង Jimenez ផ្លាស់មកកាន់ក្រុមរបស់ពួកគេនៅរដូវកាលក្រោយរួមទាំងឱកាសដើម្បីបានលេងជាមួយកីឡាករ Cristiano Ronaldo ក្នុងតំបន់ប្រយុទ្ធរបស់ក្រុមផងដែរលើសពីនេះអតីតគ្រូបង្វឹកក្រុមតោឃ្យូ Chelsea លោក Sarri ត្រូវបានគេរាយការណ៍ទៀតថាគាត់ក៏មានការចាប់អារម្មណ៍លើខ្សែប្រយុទ្ធឆ្នើម Alexandre Lacazette របស់ក្រុមកំភ្លើងធំ Arsenal ផងដែរប្រសិនបើបរាជ័យក្នុងការចុះហត្ថលេខាលើ Jimenez មុននឹងបញ្ចប់នៅវីដេអូនេះខ្ញុំបាទក៏សូមគោរពថ្លែងអំណរគុណចំពោះពុកម៉ែបងប្អូនដែលបានចូលមកទស្សនាហើយក៏សូមខន្តីអភ័យអត់ទោសនៅរកកំហុសឆ្គងដែលកើតមានសូមអរគុណសូមជម្រាបលា